ដល់អង្គពុទ្ធបរិស័ទដែលលាងកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាដើមបីជាការបន់នឹងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាព្រះករុណាពេលនេះអ្នកមថោរតនតយសៈខ្ញុំព្រះករុណាសូមលើកហត្ថាអ្នកមសការក្រាបថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់គង់ខ្ពស់សព្វសព្វកាលទាំងពួងអ្នកមសការព្រះថេរានុថេរៈគ្រប់ប្រអង្គនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាណាចូលស្រាប់ព្រះធម៌តាមកាលាយហើយចូលសូត្រតោកុសលញាតិញោមគ្រប់ប្រអង្គគ្រប់គ្នាសម័យនេះម៉ោង9:32 នាទីព្រឹកនៅទីក្រុង Brisbane អូស្ត្រាលីវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ3កើតខែភទ្របទឆ្នាំរងឆោស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃប្រហោះទី5ខែកញ្ញាឆ្នាំ2024បន្តបន្តទៅខ្ញុំប្រកាសអនាធម៌ភាពនិងបានឱកាសពេលវេលាអរាធនាព្រះធម៌នៅក្នុងព្រះសូត្រយកមកសម្ដែងដើម្បីបានជាធម្មទានពេលព្រឹកជាបន្តព្រះសូត្រដែលត្រូវសម្ដែងព្រឹកនេះមានឈ្មោះថារូបសូត្ររូបសូត្រជាប្រសូត្រទី4នៅក្នុងវគ្គទី3ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវតកតិកនិបាតបៃដកភាគ53ទំព័រ83រូបសូត្រមានសេចក្តីយ៉ាងណាខ្ញុំប្រកាសអនាធម៌ភាពពរនេទៅតាមសេចក្តីដែលមាននៅក្នុងបៃដកហើយនឹងបានអត្ថាធិប្បាយតាមពេលវេលាសមគួរគាត់ចាស់ញាតិញោមអ្នកមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌ទៀងសោតាស្ដាប់ដោយសេចក្តីជ្រះថ្លាហើយចែករំលែកវីដេអូដើម្បីបានជាធម្មទានគ្រប់ព្រះអង្គគ្រប់គ្នា
វុតតាំងហេតាំងភគវតាវុតតមរហតតេមេសុតាំងប្រែថាខ្ញុំបានស្ដាប់មកថាពាក្យនោះព្រះមានព្រះភិក្ខុទ្រង់ត្រាស់ហើយព្រះអរហន្តសំដែងហើយរូបេហេភិក្ខវេអរូបាសន្តតរាអរូបេហេនិរោធោសន្តតរោតិប្រែថាមនាភិក្ខុទាំងឡាយអរូបឈានជាធម្មជាតិល្អិតជាងរូបឈានទាំងឡាយនិរោធជាសភាពល្អិតលើសជាងអរូបឈានទាំងឡាយអេតមតាងភគវេអវោចៈប្រែថាលោកព្រះមានព្រះភិក្ខុទ្រង់សំដែងសេចក្តីនោះហើយតតេតាំងអ៊ីតិវិជ្ជតិប្រែថាទ្រង់ត្រាស់គាថាពន់នេះក្នុងសូត្រនោះថាគាថាពន់នៅក្នុងរូបសូត្រនេះមាន3គាថាទី1យេចៈរូបោបគាសត្តាយេចៈអរូបដ្ឋាយិណោនិរោធំអបជាណន្តាអាកន្តារោបុណភវង្សប្រែថាពួកសត្វណាដែលទៅកាន់រូបភពក្តីពួកសត្វណាដែលតាំងនៅក្នុងអរូបភពក្តីបើវងចោសត្វទាំងនោះបាត់វិញមិនដឹងច្បាស់នៅនិរោធជាអ្នកមកកាន់ភពថ្មីទៀតគេថាទី2យេចៈរូបេបរិញ្ញាយៈអរូបេសុអសន្ធិតានិរោធេយេវិមុច្ចន្តិតេជនីមច្ចុហាយិណោប្រែថាពួកជនណាកំណត់ដឹងនៅរូបភពទាំងឡាយក្តីមិនតាំងនៅក្នុងអរូបភពទាំងឡាយក្តីហើយចោះចិត្តសុខក្នុងនិរោធពួកជួននោះឈ្មោះថាអ្នកមានមច្ចុសាបសូន្យហើយគាថាទី3កាយេណអមតាំងធាតុងផស្សយិទ្វានិរូបតិឧបធិបដិនិសកាំងសច្ឆេកត្វាអនាសវោតេសេតិសមាសម្ពុទ្ធោអសោកាំងវិរជាំងបតន្តិប្រែថាព្រះសម្មាសម្ពុទ្ធព្រះអង្គបាននៅអមតធាតុដោយនាមកាយព្រះអង្គមិនមានឧបទ្ធិបានធ្វើឲ្យជាច្បាស់នៅធរជាគ្រឿងរលាស់ចែងចាឧបទ្ធិព្រះអង្គមិនមានអាសវៈទ្រង់សំដែងនៅបត់ដែលមិនមានសោមិនមានធូលីអយ៉ាំបេអត្ថោវុតតោភ
កិវតាអិតិមេសុតន្តិប្រែថាខ្ញុំបានស្ដាប់មកហើយថាសេចក្តីនេះឯងព្រះមានព្រះភិយបានទ្រង់ត្រាស់ទុកហើយរូបសោតទី4នៅក្នុងវគ្គទី3ដែលសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិតិវតកៈតិកានិបាតបេដភី53ទំព័រ83ចប់នេះគឺជាសេចក្តីដែលខ្ញុំប្រកាសអធិភាពពលនីនៅក្នុងបៃតកគឺខ្លីប៉ុណ្ណឹងណាបន្តបន្តទៅខ្ញុំប្រកាសអធិភាពនឹងបានអត្ថាធិប្បាយសេចក្តីនៅក្នុងរូបសោតណាតាមសេចក្តីដែលមាននៅក្នុងព្រះអត្តកថាបរមត្ថទីបនីហើយនឹងបញ្យលសេចក្តីនៅក្នុងរូបសោតនេះឲ្យបានកាន់តែច្បាស់ណាបន្ថែមទៀតទាំងណាសូមបញ្ជាក់ប្រកាន់ជូនគុណចាស់ញាតិញោមផងដែរថារូបសោតនេះតាមឈ្មោះពីថារូបសោតនេះគឺតាមឈ្មោះដែលមាននៅក្នុងអត្ថកថាដើមតែឃើញការសរសេរប្រែជាខ្មែរមកចំណងជើងឬក៏ឈ្មោះប្រសោតនោះឃើញដាក់ឈ្មោះថាសន្តតរៈសោតណាសន្តតរៈសោតណាហើយឃើញសរសេរខ្លះទៀតប្រាប់ថានៅក្នុងបៃតកគឺសោតនេះឈ្មោះថាអរូបសោតប៉ុន្តែខ្ញុំនៅថ្មភាពសូមបញ្ជាក់ប្រកាន់ជូនថាច្បាប់ដើមអត្ថកថាដើមគឺដាក់ឈ្មោះថារូបសោតណាអញ្ចឹងខ្ញុំនៅថ្មយកឈ្មោះទៅតាមអត្ថកថាច្បាប់ដើមមកណារូបសោតណាក្នុងអត្ថកថាបរមត្ថទីបនីបញ្យលសេចក្តីនៅក្នុងរូបសោតទី4មានដូចតទៅបទថារូបេហេសេចក្តីថារូបាវិជ្ជរធោទាំងឡាយណារូបាវិជ្ជរធោទាំងឡាយនេះគឺបានដល់រូបាវិជ្ជរចិត្តណារូបាវិជ្ជរចិត្តដែលមានចំនួន15ដួងនៅក្នុងព្រះអភិធម្មនោះរូបាវិជ្ជរចិត្ត15ដួងចែកជា3ចែកជារូបាវិជ្ជរកុសលចិត្តមាន5ចែកជារូបាវិជ្ជរវិបាកចិត្តមាន5ចែកជារូបាវិជ្ជរកិរិយាចិត្តមាន5ដល់កូនចាស់ញាតិញោមអ្នកសិក្សាព្រះអភិធម្មក្នុងអភិធម្មតសង្ឃៈបរិឆេទទី1ហ្នឹងគឺមានទាំងអស់នៅក្នុងហ្នឹងតែក្នុងទីនេះខ្ញុំនៅថ្មមិនបានលើកយកមកអត្ថាធិប្បាយបញ្យលនៅក្នុងរូបាវិជ្ជរចិត្តទាំងនោះទេគ្រាន់តែលើកជាមេត្តកាមកបញ្យលតាមសេចក្តីដែលមាននៅក្នុងអត្ថកថាហើយក៏បន្ថែមចំនួននឹងទៅព្រោះអត្ថកថាគ្រាន់តែពោលថា
បទថារូបេហេសេចក្តីថារូបាវចរៈធម៌ទាំងឡាយទៅប៉ុណ្ណឹងចឹងបានពន្យល់បន្ថែមថារូបាវចរៈធម៌ទាំងឡាយក្នុងទីនេះគឺបានដល់រូបាវចរៈចិត្ត15ដួងនោះឯងឯណាបទថាសន្តតរាសេចក្តីថាស្ងប់ល្អជាងព្រោះថារូបាវចរៈធម៌ទាំងឡាយឈ្មោះថាស្ងប់ហើយព្រោះក្របសង្កត់នៅកិលេសបានព្រោះលះអង្គដែលក្រោធក្រៀតដែលមានវិតកៈជាដើមនិងព្រោះមានភូមិមមតមហើយអេអរូបាវិជ្រៈធោទាំងឡាយឬអរូបធោទាំងឡាយមានសភាពស្ងប់ល្អជាងរូបធោទាំងនោះព្រោះមានអង្គស្ងប់និងព្រោះមានអារម្មណ៍ស្ងប់ប្រដូច្នោះទើបអរូបធោទាំងនោះព្រះមានប្រភេទត្រាស់ថាសន្តតរាប្រែថាស្ងប់ជាងប៉ុន្តែអញ្ចឹងពាក្យថាអរូបធោក្នុងទីនេះគឺបានដល់អរូបាវចរចិត្ត12ដួងណាមិនមែនសំដៅយកនាមធោទាំងអស់នោះទេណាណាព្រោះពាក្យថាអរូបធោបើយើងនិយាយតាមន័យនោះគឺច្រើនតែរាប់យកនៅនាមធម៌ទាំងអស់ណាឲ្យតែធម៌ណាជានាមធម៌គឺធម៌នោះឲ្យឈ្មោះថាជាអរូបធម៌នោះហើយធម៌មិនមានរូបណាតែក្នុងទីនេះពាក្យថាអរូបធម៌គឺមិនមែនសំដៅយកនាមធម៌ទាំងអស់ទេគឺសំដៅយកតែអរូបាវេជ្រៈចិត្ត12ដួងដែលបែងចែកជា3ណាបែងចែកជាអរូបាវេជ្រៈកុសលចិត្តមាន4អរូបាវេជ្រៈវិបាកចិត្តមាន4អរូបាវេជ្រៈកិរិយាចិត្តមាន4ឃើញណាគឺបែងចែកជា3អញ្ចឹងណាអរូបាវេជ្រៈកុសលចិត្តមាន4អរូបាវេជ្រៈវិបាកចិត្តមាន4អរូបាវេជ្រៈកិរិយាចិត្តមាន4អញ្ចឹងទៅណាអញ្ចឹងអរូបាវេជ្រៈចិត្តទាំង12នេះឯងមានសភាពស្ងប់ជាងណាមានសភាពស្ងប់ជាងរូបាវេជ្រៈចិត្តណាហើយរូបធម៌នៅក្នុងទីនេះក៏មិនមែនសំដៅយករូបបរមត្តនោះដែរណាមិនមែនសំដៅយករូបបរមត្តទេណាគឺសំដៅយករូបាវចរៈចិត្តណាអញ្ចឹងគុណចាស់ញាតិញោមស្ដាប់ពីនឹងណាចំណាំទុកចងចាំទុកខ្លីថារូបាវចរៈចិត្តមាននៅសភាពស្ងប់ហើយណាមាននៅសភាពស្ងប់ដូចជារូបាវចរៈកុសលដែលបានដល់រូបឈានទាំង5នោះណាទាំងកើតឡើងមានតួនាទីក្របសង្កត់នៅកិលេសមាននិវរណៈធម៌5ជាដើមនោះគឺក្របសង្កត់ណាបឋមឈានហ្នឹងកើតឡើងក្របសង្កត់នៅនិវរណៈធម៌ហ្នឹងឯងដោយវិខំភណបហណជាដើមចឹងទៅហើយរូបឈានទី2ទី3ទី4ទី5អីហោះហែមកក៏មាននៅសភាព
ស្ងប់ជាងរូបឈានទី1មកព្រោះលះអង្គឈានជាបន្តបន្តនោះណាអរូបាវិជ្រៈវិបាក75ក៏ជាផលរបស់រូបាវិជ្រៈកុសលនោះឯងចំណែករូបាវិជ្រៈកិរិយា75គឺជាចិត្តរបស់ព្រះខៃណាស្រោបណាជាចិត្តរបស់ព្រះខៃណាស្រោបដែលលោកអស់កិលេសហើយណារូបាវិជ្រៈឈានទៅបីជាស្ងប់អាចគ្របសង្កត់នៅកិលេសបានយ៉ាងណាក៏ដោយក៏នៅតែមាននៅចិត្តអតីនឹងប្រសើរជាងណានៅមានអរូបាវិជ្រៈចិត្តឬក៏អរូបាវិជ្រៈឈានប្រសើរជាងណាអរូបាវិជ្រៈឈានឬក៏អរូបឈានណាប្រសើរជាងរូបឈានឬក៏ប្រសើរជាងរូបាវិជ្រៈចិត្តនោះឯងណានឹងនៅក្នុងសេចក្តីហ្នឹងលោកសំដែងពីសភាពនៃចិត្តដែលមាននៅសភាពស្ងប់ជាងគ្នានឹងគ្នាណាណាហើយព្រះនិព្វានឈ្មោះថានិរោធោណាព្រោះផលសមាបត្តិស្ងប់ជាងអរូបឈានទី4សំបីមិនតន់មានសេចក្តីសុខុមកើតឡើងព្រោះនៅមានសង្ខារសេះសល់ព្រោះស្ងប់នៅសេចក្តីក្រវល់ក្រវាយដែលកើតអំពីកិលេសនិងព្រោះមានព្រះនិព្វានជាអារម្មណ៍និងពោទថ្វីដល់ធោដែលស្ងប់នៃសង្ខារទាំងពួងគឺព្រះនិព្វានព្រោះដូច្នោះទើបព្រះមេប្រភិត្រាស់ថាអរូបេហេនិរោធោសន្តតរោប្រែថានិរោធស្ងប់ជាងអរូបទាំងឡាយដូច្នេះណាអញ្ចឹងនៅក្នុងចំណុចនេះគឺនិយាយអំពីផលសមាបត្តិគឺស្ងប់ជាងអរូបឈានมันចាំបាច់និយាយដល់ទៅនិរោធมันចាំបាច់និយាយដល់ទៅព្រះនិព្វានទេហ្នឹងហើយបានណាព្រះនិព្វានហ្នឹងឈ្មោះថានិរោធធោព្រោះរលត់នៅសង្ខារអស់ហើយរលត់ទុក្ខអស់ហើយរលត់នៅសេចក្តីទុក្ខអស់ហើយហ្នឹងហើយអញ្ចឹងជាធោដែលមាននៅសេចក្តីស្ងប់តែមួយយ៉ាងព្រះនិព្វានហ្នឹងតែមានសេចក្តីស្ងប់តែមួយយ៉ាងបានលោកលើកអំពីផលសមាបត្តិនេះផលសមាបត្តិគឺជាសង្ខតធោទេអញ្ចឹងណាជាសង្ខតធោជាធោដែលកើតរលត់សង្ខតធោហ្នឹងឬក៏ផលសមាបត្តិនេះជាសង្ខារធោទេជាធោដែលមានបច្ច័យប្រជុំតតែលោកលើកមកបញ្យល់ថាផលសមាបត្តិហ្នឹងប្រសើរជាងអរូបឈានទី4ទៅទៀតកុំចាំបាច់និយាយដល់ទៅព្រះនិព្វានណាមិនចាំបាច់និយាយដល់ទៅនិរោធនោះទេគឺនិយាយត្រឹមតែផលសមាបត្តិហ្នឹងមានសេចក្តីស្ងប់ជាងអរូបឈានទី4នោះទៅទៀតណាអញ្ចឹងបានលើកមកថា
អរូបេហេនិរោធោសន្តតរោណាប្រធាននិរោធស្ងប់ជាងអរូបទាំងឡាយហ្នឹងគឺលោកលើកយកមកបញ្ជាក់បន្ថែមថានិរោធហ្នឹងដឹងថាស្ងប់ជាងហើយព្រះនិព្វាននោះដឹងថាស្ងប់ជាងអរូបទាំងឡាយហើយស្ងប់ជាងអរូបបច្ឈានទាំងឡាយហើយតែមិនចាំបាច់និយាយដល់ទៅព្រះនិព្វាននោះទេសំបីតែផលសមាបត្តិហ្នឹងស្ងប់ជាងអរូបបច្ឈានហ្នឹងទៅហើយហ្នឹងហើយនៅក្នុងសេចក្តីហ្នឹងទៅហើយបានចូលដល់គាថាពឿននេះណានៅក្នុងគាថាពឿនមានអធិប្បាយសេចក្តីដូចតទៅហើយក្នុងគាថាទី1នោះបទថារូបអូបកីប្រែថាចូលដល់រូបភពណាបុគ្គលណាដែលចូលដល់រូបភពបុគ្គលណាក៏ដោយឲ្យតែបានសម្រេចរូបឈានណាបបចិត្តក្តីក្រហាស់ក្តីឲ្យតែចម្រើនឈានបានសម្រេចដែលបានសម្រេចរូបឈានទី1ឬក៏ទី2ឬក៏រហូតដល់រូបឈានទី5ពេលដែលអស់ជីវិតទៅក៏បានទៅកាន់នៅបានទៅកាន់រូបព្រំទៅកើតរូបព្រំតាមសំគូដល់កម្លាំងរបស់រូបាវិជ្ជកុសលរូបាវិជ្ជកុសលឲ្យផលតាមលំដាប់ដូចជាបឋមឈានកុសលអញ្ចឹងក៏ឲ្យផលជាបឋមឈានវិបាកអញ្ចឹងក៏ធ្វើបរិសន្ធិកិច្ចនៅក្នុងរូបព្រំជាន់ទី1ឬក៏ទី2ឬក៏ទី3ណាព្រំបរិស័ទជាបរហិតាមហាព្រំមីណាមួយទៅតាមកម្លាំងរបស់ឈាននោះឯងទៅណាហើយការបានសម្រេចនៅរូបឈានទី2ទី3ទី4ទី5ក៏ឲ្យផលទៅការរូបព្រំជាន់ខ្ពស់តាមលំដាប់អញ្ចឹងទៅរូបភពក្នុងគាថានេះព្រះអង្គទ្រង់សម្ដែងថារូបដូចក្នុងប្រយោគជាដើមថាញ៉ាំងមគ្គឲ្យចម្រើនដើម្បីចូលដល់រូបដែលដូចបានបញ្ជាក់អញ្ចឹងថារូបក្នុងទីនេះមិនមែនរូបធម៌ទេណាមិនមែនបានដល់រូបធម៌នោះទេគឺបានដល់រូបាវិជ្ជចិត្តឬក៏រូបឈានឬក៏រូបភពនោះឯងទេបទថាអរូបដ្ឋាយិណោបានដល់អរូបាវិជ្ជទាំងឡាយឃើញទេគឺមានន័យថាបុគ្គលដែលបានចូលទៅដល់អរូបភពណាបុគ្គលដែលចម្រើនអរូបឈានបានសម្រេចណាចូលទៅដល់អរូបភពឬក៏ចូលទៅកើតពេលដែលស្លាប់ទៅហ្នឹងគឺបានទៅកើតនៅក្នុងអរូបភពណាអីកាដែលបុគ្គលបានចម្រើនអរូបឈានបានសម្រេចចូលទៅកើតនៅក្នុងអរូបប្រភពនោះក៏ទៅតាម
ជឿនតាមឋានៈដែរតែមានន័យថាចម្រើននៅអរូបឈានទី1បានសម្រេចគឺអាការសានញ្ញាយតនៈកុសលនោះណាពេលដែលអស់ជីវិតទៅក៏បានទៅកើតនៅក្នុងអរូបប្រភពទី1គឺអាការសានញ្ញាយតនៈព្រំណាព្រោះអាការសានញ្ញាយតនៈវិបាកនោះធ្វើប្រសិទ្ធិកិច្ចកើតនៅក្នុងអរូបព្រំជាទី1ហ្នឹងអរិយមតៈអាការតានៃចៃតនៈព្រមចឹងទៅហើយអរូបាវិជ្ជរកុសលទី2ទី3ទី4ក៏អោយផលទៅកើតអរូបព្រមទី1ទី2ទី3ទី4តាមលំដាប់ចឹងទៅហ្នឹងដល់នៅក្នុងសេចក្តីហ្នឹងជាកែនជួនគុណចាស់ញាតិញោមដើម្បីឲ្យបានជ្រាបថាបុគ្គលដែលបានចូលទៅណាចូលទៅដល់រូបអរូបភពណាចូលទៅដល់អរូបភពអរូបដ្ឋាយិណោនេះអត្ថកថាលោកប្រាប់ពាក្យថាបានដល់អរូបាវចរៈអីក៏ចំណត់ថាបញ្ជាក់ទៅតាមបីដកហ្នឹងគឺបានចូលទៅដល់អរូបព្រំនោះឯងណាចូលទៅដល់អរូបព្រំនោះឯងណាទៅកើតនៅក្នុងអរូបព្រំ4ជាន់ណា1ទៅតាមកម្លាំងរបស់អរូបាវិជ្ជរកុសលតាមកម្លាំងរបស់អរូបឈានហើយព្រះអង្គទ្រង់សម្ដែងនៅក្នុងសេចក្តីនឹងបុគ្គលដែលទៅកើតនៅក្នុងរូបភពក្តីទៅកើតនៅក្នុងអរូបភពក្តីបុគ្គលនោះឯងមិនដឹងច្បាស់នៅនិរោធគឺមិនទាន់បានត្រាស់ដឹងនៅព្រះនិព្វានទេបុគ្គលនោះឯងត្រូវមកកាន់ភពថ្មីទៀតឃើញទេណាបុគ្គលដែលមិនទាន់បានត្រាស់ដឹងនៅព្រះនិព្វានណាមិនដឹងច្បាស់នៅនិរោធនេះចឹងបុគ្គលនោះត្រូវត្រឡប់មកកាន់ភពថ្មីទៀតណាពុទ្ធជនទាំងឡាយដែលមិនទាន់បានត្រាស់ដឹងនៅមគ្គ4ផល4និព្វាន1បុគ្គលនោះឯងទោះបីជាទៅកើតនៅក្នុងរូបព្រំក្តីទៅកើតនៅក្នុងអរូបព្រំក្តីបុគ្គលនោះឯងត្រូវវិលត្រឡប់មកកាន់កាមភពវិញណាស្លាប់ពីអរូបព្រំមកបើកំពុងឈាននៅច្រើនអាចកើតនៅក្នុងរូបព្រំណាមួយឬក៏មកកើតឋានទេវតាឬក៏មកកើតឋានមនុស្សចឹងទៅណាស្លាប់ពីរូបព្រំមក
ណាស្លាប់ពីរូបប្រមជនខ្ពស់អាចមកកើតរូបប្រមជនទាបឬក៏អាចមកកើតជាទេវតាឬក៏អាចមកកើតជាមនុស្សទៅតាមកម្លាំងរបស់កុសលតាមកម្លាំងរបស់រូបឈានដែលនៅច្រើនឬក៏នៅតិចឬក៏កម្លាំងរបស់រូបឈានមិនមានឱកាសឲ្យផលនៅក្នុងឋានព្រំនោះទេក៏កុសលដតីណាមួយឲ្យផលក៏ជាទេវតាឬក៏ក៏ជាមនុស្សចឹងទៅអញ្ចឹងសម្រាប់ពុទ្ធជនណាទៅណាដែលបានតម្រេចឈានបានតម្រេចរូបឈានទៅកើតនៅរូបព្រំបានតម្រេចអរូបឈានទៅកើតនៅក្នុងអរូបព្រំហើយពេលដែលអស់បន់ពីនោះមកអាចត្រឡប់មកកាន់កម្មភពវិញណាដោយបានបញ្យល់អញ្ចឹងណាបើកំឡុងឈាននៅច្រើនក៏ឲ្យផលមកកើតនៅក្នុងរូបព្រំតាមលំដាប់បន្តបន្តអញ្ចឹងទៅណាកើតរូបព្រំជាន្ទាបទៀបតមកអញ្ចឹងទៅឬមកដល់ទេវតាមិនន័យថាមកកើតជាទេវតាឬក៏កើតជាមនុស្សព្រោះតែកម្លាំងរបស់កុសលដែលត្រូវឲ្យផលនៅក្នុងរូបភពហ្នឹងអត់មានអញ្ចឹងកុសលណាមួយដែលតកតងជាមួយនឹងកាមាវិជ្ជាកុសលហ្នឹងឲ្យផលក៏មកកើតជាទេវតាឬក៏កើតជាមនុស្សអញ្ចឹងទៅដែរណាស់ហើយអធិប្បាយសង្ខេបទៅបើគុណចាស់ញាតិញោមបានសិក្សាអធិប្បាយអពុស្ដាបន្ថែមទៀតទៅលំអិតសេចក្តីហ្នឹងទៅណាខ្ញុំណាស់ថ្មអត់មានពេលអធិប្បាយឲ្យល្អិតល្អន់នៅក្នុងសេចក្តីហ្នឹងទេគឺអធិប្បាយសង្ខេបអញ្ចឹងទៅណាហើយពុទ្ធជនដែលបានសម្រេចរូបឈានអរូបឈានបានទៅកាន់រូបប្រព្រំអរូបប្រព្រំហ្នឹងវិលចុះវិលឡើងគឺថាអាចធ្លាក់ទៅកាន់នរកប្រេតបានណាទាំងតែមិនមែនស្លាប់ពីរូបប្រព្រំអរូបប្រព្រំធ្លាក់នរកប្រេតតែម្ដងទេណាស្លាប់ពីរូបប្រព្រំឬក៏អរូបប្រព្រំមកឋានក្រមវិញហ្នឹងគឺអស់ទៀបគឺត្រឹមឋានមនុស្សណាអស់ទៀបត្រឹមឋានមនុស្សហើយពេលដែលកើតជាមនុស្សហើយនោះបើមិនបានធ្វើសេចក្តីល្អច្រើនតែមិនបានចម្រើនរូបជារូបជាបានសម្រេចទេធ្វើតែអំពើអាក្រក់ឲ្យអំពើអាក្រក់ឲ្យផលធ្លាក់នរកប្រែតជាដើមនោះបានព្រោះនៅជាបឋិជនហើយបើព្រះអរិយបុគ្គលមានព្រះសត្តាជាដើមដែលបាត់ទ្វាបាយភូមិហើយនោះណាបើទៅកើតនៅក្នុងរូបព្រំក៏មិនត្រឡប់ទៅកាន់ឋាននរកឬក៏មិនធ្លាក់ដល់ឋាននរកវិញដែរបើកើតជាទេវតាកើតអីក៏ត្រូវព្រះនិព្វានហ្នឹងហើយត្រូវព្រះនិព្វានយ៉ាយុ7ជាតិទៀតទៅប៉ុណ្ណឹងទេมันដោយបុត្រជនទេតែបុត្រជនអាចស្លាប់ពីរូបប្រពមកកើតជាទេវតាឬកើតជាមនុស្សហើយបើมันបានធ្វើបន់បន្តទៀតទេអាចធ្លាក់នរកប្រែជាដើមបានតែព្រះរយៈមានសត្តាជាដើមมันអញ្ចឹងទេណែប្របត្តិទ្វាបាយភូមិហើយហើយបើព្រះអនាគាគឺថាស្លាប់ទៅទៅកើតនៅក្នុងរូបព្រំទៅកើតនៅក្នុងសធិវៈព្រំມັນត្រឡប់មកកាន់កាមមកភពវិញទេណែត្រូវព្រះនិព្វាននៅក្នុងសធិវៈព្រំនោះឯងចឹងណែចឹងនៅក្នុងគាថាទី1នេះលោកបានសម្ដែងបញ្យល់ថាពុសត្វណាដែលទៅកាន់រូបភពក្តីអរូបភពក្តីបើមិនទាន់បានត្រាស់ដឹងនៅនិរោធទេគឺត្រូវត្រឡប់មកកាន់ភពថ្មីទៀតណាហើយបានគាថាទី2ណាគាថាទី2ដែលព្រះអង្គទ្រង់សម្ដែងថា
យេចរូបេបរិបរិញ្ញាយៈអរូបេសុអសន្ធិតានិរោធេយេវិមុច្ចន្តិតេជនីមច្ចុហាយិណោដែលដែលប្រែថាពួកជនណាកំណត់ដឹងនៅរូបភពទាំងឡាយក្តីមិនតាំងនៅក្នុងអរូបភពទាំងឡាយក្តីហើយចោះចិត្តសុខក្នុងនិរោធពួកជននោះឈ្មោះថាអ្នកមានមច្ចុសាបសូនហើយនឹងអញ្ចឹងនៅក្នុងសេចក្តីនេះលោកសំដែងថាបុគ្គលដែលបុគ្គលណាក៏ដោយដែលកំណត់ដឹងនៅរូបភពនិងអរូបភពណាទោះបីជាมันបានទៅកើតនៅក្នុងអរូបព្រំក្តីมันបានទៅកើតនៅក្នុងរូបព្រំក៏ដោយប៉ុន្តែបុគ្គលនោះឯងបានត្រាស់ដឹងបានត្រាស់ដឹងនៅនិរោធឃើញទេណាគឺថានៅក្នុងកម្មភពនេះក្តីនៅក្នុងឋានមនុស្សនេះក្តីมันបានទៅកើតនៅក្នុងរូបព្រំឬអរូបព្រំក៏ដោយឲ្យតែបានត្រាស់ដឹងនៅនិរោធបុគ្គលនោះឯងនឹងបរិនិព្វានណាគឺពាក្យថាត្រាស់ដឹងនៅនិរោធហ្នឹងគឺមានន័យថាបុគ្គលនោះឯងបានសម្រេចមគ្គ4ផល4និព្វាន1បានត្រាស់ដឹងនៅមគ្គ4ផល4បានជាព្រះខ័យណាស្របហើយបរិនិព្វានបរិនិព្វានណាបុគ្គលនោះឯងឈ្មោះថាធ្វើឲ្យមច្ចុរាជវងវែងបំបែកនៅភ្នែករបស់មច្ចុរាជឲ្យខ្វាក់មច្ចុរាជនោះលែងឃើញហើយណាបុគ្គលដែលត្រាស់ដឹងនៅមេបុណ្យផល4ហើយប្រេតនិព្វានណាតែណាបុគ្គលនោះឯងគឺឈ្មោះថាធ្វើមច្ចុរាជឲ្យវងវែងឬក៏វាបំបែកព្រះមច្ចុរាជមិនអោយរកឃើញទេបុគ្គលនោះឯងបានទៅកាន់ព្រះនិព្វានមច្ចុរាជរកលែងឃើញហើយទេណាហើយគាថាទី3នេះដែលមានបាលីថាកាយេនៈអមតាំងធាតតង់ជាដើមដែលប្រែថាព្រះសម្មាសម្ពុទ្ធព្រះអង្គបាននៅអមតៈធាតដោយនាមកាយព្រះអង្គមិនមានឧបធិបានធ្វើឲ្យជាច្បាស់នៅធម៌ជាគ្រឿងរលាស់ចេញចាកឧបធិព្រះអង្គមិនមានអាសវៈទ្រង់សំដែងនៅបត់ដែលមិនមានសោមិនមានធូលីណាដែលយើងដឹងហើយនៅព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអមតៈធាតដែលព្រះអង្គត្រាស់ដឹងនៅមគ្គ4ផល4និព្វាន1ដោយព្រះអង្គឯងទាំងព្រះអង្គត្រាស់ដឹងនៅធម៌ដែលជាគ្រឿងរលាស់ចេញចាកឧបធិណាត្រាស់ដឹងនៅអរិយសច្ចៈធម៌4បានសម្រេចនៅមគ្គ4ផល4ហើយនឹងបានសម្រេចនៅព្រះនិព្វានហើយព្រះអង្គទ្រង់សំដែងនៅបទដែលមិនមានសោមិនមាននៅធូលីណាបទដែលមិនមានសោមិនមានធូលីណាបទដែលមិនមានសោហ្នឹងគឺអមតៈបទហ្នឹងហើយអមតៈបទហ្នឹងគឺស្អីអមតៈបទហ្នឹងគឺព្រះនិព្វានណាដែលមិនមាននៅសេចក្តីសោកមិនមាននៅធូលីមិនមាននៅកិលេសនោះទេហើយសាវកសាវិកាទាំងឡាយដែលបានសិក្សាបានស្ដាប់ព្រះធម៌បានយល់ប្រតិបត្តិនៅព្រះធម៌តាមសមគួរដល់ធម៌នឹងបានត្រាស់ដឹងនៅមគ្គ4ផល4នៃទី1
ត្រូវបរិនិព្វានដោយព្រះសម្មាសម្ពុទ្ធអព្រះអរហន្តខៃណាស្របដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធដែរព្រះនិព្វានហើយក៏លើកកើតទៀតណាអនុបាទិសេសនិព្វានធាតរំលត់ខន្ធហើយក៏បានទៅកាន់ព្រះនិព្វានដែលមាននៅសេចក្តីសុខស្ងប់តែមួយយ៉ាងទៅប៉ុណ្ណោះតែមិនមាននៅឧបតិណាគឺមិនមាននៅអភិសង្ខារូបតិមិនមាននៅកិលេសូកិលេសោបតិណាមិនមាននៅខន្ធូបតិមិនមាននៅកាមូបតិទេមិនមាននៅឧបតិដែលជាគ្រឿងធ្ងន់ទាំងអស់នោះទេទៅនឹងអធិប្បាយប៉ុណ្ណឹងទាំងគាថា3គាថាដែលមាននៅក្នុងរូបសោតហើយនឹងសេចក្តីនៅក្នុងរូបសោតទាំងអស់ហ្នឹងអធិប្បាយប៉ុណ្ណឹងក៏ចាស់ញាតិញោមស្ដាប់ហើយបើមានចម្ងល់អីអាចសាកសួរបានហើយដូចបញ្ជាក់អញ្ចឹងថារូបសោតនេះខ្ញុំនៅអាត្មាហើយឈ្មោះទៅតាមអត្ថកថាដើមហើយឃើញអត្ថកថាខ្មែរដែលសរសេរប្រែមកដាក់ចំណងជើងពសោតនោះថាសន្តតរៈសោតហើយឃើញខ្លះទៀតនោះថាពសោតហ្នឹងគឺបៃតងប្រើឈ្មោះថាអរូបសោតតែឈ្មោះដើមហ្នឹងគឺរូបសោតអញ្ចឹងសូមបញ្ចេញញាតិញោមជ្រាបនៅក្នុងសេចក្តីហ្នឹងណាយើងហៅឈ្មោះរូបសោតមកណាកុំឲ្យហៅច្រើនណាចំណីច្រឡំគ្នាល្វន់ល្វាអញ្ចឹងហៅឈ្មោះថារូបសោតតែមួយហ្នឹងបានហើយរូបសោតដែលជាប្រសោតទី4នៅក្នុងវគ្គទី3ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយអិទេវតកៈតេកនិបាតបៃតភា53ទំព័រ83ណាចប់ដោយបរិបោប៉ុណ្ណឹងណាសូមប្រកាន់បនដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជួនបនយញ្ញមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទានាបានសម្រេចបនធម្មទាននៅក្នុងវេលាព្រឹកនេះណាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទានាសូមលាគុណចាស់លាញាតិញោមគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងប្រគេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនា